ៅថ្ងៃទី24ខែកក្កដាឆ្នាំ2019ក្រសួងការពារជាតិរបស់មហាអំណាចចិនបានចេញមុខមកប្រកាសអះអាងថាចិនគ្មានធ្វើកិច្ចព្រមព្រៀងណាមួយជាមួយកម្ពុជាដើម្បីអនុញ្ញាតឲ្យយោធាចិនឈរជើងនៅមូលដ្ឋានសមុទ្រកម្ពុជានោះឡើយវាជាព័ត៌មានមិនពិតការចេញមកប្រកាសជាសាធារណៈនិងទាត់ចោលរបាយការណ៍របស់កាសែត The Wall Street Journal នេះធ្វើឡើងដោយអ្នកនាំពាក្យក្រសួងការពារជាតិមហាអំណាចចិនលោកហ្វូជៀនថ្លែងឆ្លើយតបនឹងសំណួររបស់អ្នកសារព័ត៌មានអន្តរជាតិនៅក្នុងឱកាសសន្និសីទសារព័ត៌មាននិងប្រកាសសិភើសរបស់ក្រសួងការពារជាតិនៅថ្ងៃទី24ខែកក្កដាឆ្នាំ2019ជុំវិញសំណួររបស់អ្នកសារព័ត៌មានអន្តរជាតិពាក់ព័ន្ធនឹងការចោទប្រកាន់ថាចិនកំពុងកសាងមូលដ្ឋានទ័ពជើងទឹកនៅក្នុងប្រទេសកម្ពុជាអ្នកនាំពាក្យក្រសួងការពារជាតិចិនលោកវូជៀនបានឆ្លើយតបវិញយ៉ាងដូចនេះថាសម្រាប់សំណួរថាតើចិនកំពុងកសាងមូលដ្ឋានយោធាចិននៅក្នុងប្រទេសកម្ពុជាឬយ៉ាងណានោះវាគឺជាពាក្យចចាមអារ៉ាមនិងជារបាយការណ៍មិនពិតប៉ុណ្ណោះប្រទេសចិននិងកម្ពុជាមានត្រឹមកិច្ចសហប្រតិបត្តិការលើការវឹកវើជំនាញជាមួយគ្នាព្រមទាំងការផ្តល់ជំនួយដល់គ្នាទៅវិញទៅមកហើយកិច្ចសហប្រតិបត្តិការទ្វេភាគីនេះគឺគ្មានការកំណត់គោលដៅទៅលើប្រទេសទី3ណាមួយឡើយសូមអរគុណប្រតិកម្មឆ្លើយតបបញ្ហាដ៏រសើបនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចតេជោហ៊ុនសែនបានអះអាងថាការផ្សព្វផ្សាយព័ត៌មានស្តីអំពីកម្ពុជាចុះហត្ថលេខាជាសម្ងាត់ជាមួយចិនប្រើប្រាស់មូលដ្ឋានយោធាគឺជាព័ត៌មានប្រឌិតដ៏អាក្រក់បំផុតប្រឆាំងជាមួយកម្ពុជាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្តល់កិច្ចសម្ភាសជាមួយលោកលឹមជីវថានាយកប្រតិបត្តិអង្គភាពព័ត៌មាន Fresh News នាព្រឹកថ្ងៃទី22ខែកក្កដាឆ្នាំ2019ជាមួយខ្លឹមសារយ៉ាងដូចនេះថានេះជាព័ត៌មានប្រឌិតដ៏អាក្រក់បំផុតប្រឆាំងជាមួយកម្ពុជាវាគ្មានរឿងបែបនេះកើតឡើងនោះទេព្រោះមូលដ្ឋានយោធាបរទេសវាបានប្រឆាំងនឹងរដ្ឋធម្មនុញ្ញរបស់កម្ពុជាប្រសាសន៍ឆ្លើយតបរបស់សម្តេចតេជោហ៊ុនសែនធ្វើឡើងបន្ទាប់ពីសារព័ត៌មានបរទេសមួយចំនួនបានចេញផ្សាយដោយស្រង់ខ្លឹមសារតាមសារព័ត៌មាន The Wall Street Journal ថាប្រទេសចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាសម្ងាត់មួយដើម្បីអនុញ្ញាតឲ្យកងទ័ពរបស់ខ្លួនប្រើប្រាស់មូលដ្ឋានទ័ពជើងទឹកកម្ពុជាកិច្ចព្រមព្រៀងនោះគឺកម្ពុជាផ្តល់ឲ្យភាគីចិននូវសិទ្ធិផ្តាច់មុខធ្វើជាមូលដ្ឋានទីហ៊ានជើងទឹកចិនជាផ្នែកមួយនៃឈូងសមុទ្រខ្មែរហើយនៅជិតប្រលានយន្តហោះធំមួយដែលកសាងដោយចិននិងអនុញ្ញាតឲ្យចិនប្រើជាមូលដ្ឋានយោធារយៈពេល30ឆ្នាំដាក់ទ័ពដាក់គ្រឿងសព្វាវុធកន្លែងចតជាដើមសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍អះអាងច្បាស់បន្តថាតើកម្ពុជាត្រូវការវត្តមានយោធាចិនលើទឹកដីរបស់ខ្លួនដើម្បីអ្វីយើងមិនដែលបានពិភាក្សាណាមួយជាមួយមេដឹកនាំចិននោះឡើយកុំថាឡើយដល់មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងលំអំឈប់ប្រាប់ព័ត៌មានខ្លាំងបន្លំអំពីវត្តមានកងទ័ពចិនលើទឹកដីកម្ពុជាដើម្បីប្រឆាំងនឹងយើងហើយសូមជម្រាបផងដែរថាកន្លងមកសម្តេចតេជោហ៊ុនសែនព្រមទាំងមន្ត្រីយោធាកំពូលរបស់កម្ពុជាធ្លាប់បានចេញសេចក្តីប្រកាសបដិសេធជាសាធារណៈច្រើនដងរួចហើយអំពីបញ្ហានេះនឹងអះអាងថាកម្ពុជាជារដ្ឋឯករាជ្យអធិបតេយ្យច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសនៅលើទឹកដីខ្លួនឡើយ Your question you also mentioned that China's development and military base in Cambodia, well, that is a rumor, that is a false report.China and Cambodia are military training and logistic support. Our two countries have carried out sound cooperation, and such cooperation doesn't target any third party. Thank you.
លោកអ្នកកំពុងស្វែងរកលំនៅឋានដែលមានតម្លៃទាបសមរម្យសំណង់រឹងមាំក្នុងក្រុងមែនទេ?ដូច្នេះលោកអ្នកមានជម្រើសក្នុងការទិញដើម្បីរស់នៅផងនិងអាចទទួលបានចំណេញផងនោះគឺបូរីលេងនៅវត្ត្រាអាចបំពេញបំណងលោកអ្នកបានដោយទីតាំងស្ថិតនៅជិតផ្លូវវែងស្រេងចេញពីស្តុកណតព្រីទូរទស្សន៍អាស៊ីអាគ្នេយ៍ត្រឹមតែ4គីឡូម៉ែត្រប៉ុណ្ណោះហើយជាតំបន់មាសមានការអភិវឌ្ឍស្រាប់លក្ខណៈអន្តរជាតិបូរីលេងនៅវត្ត្រាតម្លៃទាបបំផុតនៅក្នុងទីក្រុង